មួយប្តីខ្ញុំតាតិចទៀតតែខ្ញុំមកទៅធ្វើការវិញហើយអូខ្ញុំមកសុំច្បាប់តែកន្លះថ្ងៃតាហ្នឹងហើយហ្នឹងហើយតែតិចទៀតតែខ្ញុំទៅហើយខ្ញុំមកចង់មានពេលវេលាស្វីតមួយប្តីខ្ញុំណែហ្នឹងណា OK OK អញ្ចឹងតិចទៀតតែខ្ញុំទៅណា អូនមិនដែរការងារហ្នឹងហត់អត់ មានអីបងដូចតែរត់ដងអញ្ចឹងអូនទៅធ្វើការណា អូនឯងអង្គុយមកលឿនប្រពន្ធបងធ្វើការអីយើងណាចែកមើលលុយសិនថាវាបានអីច្រើនប៉ុណ្ណាអូយនេះលកាខ្សែកខ្សែដៃច្រើនមែនអូន លោកប្រុសរួមកំណត់ជាមួយអ្នកបំរើបោកយកមាសនឹងលុយលោកស្រី អូយើងភ្លេចនឹកឃើញយើងមកឡែតម៉ោងច្រើននេះនេះតិចលោកប្រុសគាត់ថាឲ្យយើងមើលនាការសិនអូនាការភ្លេចនៅផ្ទះអួយអត់បានទេនាការនោះគឺជាជីវិតគឺជាដង្ហើមត្រូវតែយក បងសុំសួរមួយពេលដែលបងឯងបានមានប៉ុណ្ណឹងបងឯងយកទៅធ្វើគេ បើបងបានមានហ្នឹងបងនឹងយកទៅចូល KTV ប៉ាវមុតភ័ក្រទិញឡានរបស់ទំនើបទំនើបជាពិសេសតែរបស់ណាថៃថ្លៃហើយបងនឹងឡើងទៅភ្នំពេញចូលផ្សារអ៊ីអនទិញម៉ាក្រូអីអូមកសបាយ បងឯងពិតជាអត់កំណត់មែនពេលដែលអូនសួរអញ្ចឹងបងឯងសពតែនិយាយថាយកលុយហ្នឹងតុងចាំអូននេះបើគេហៅថាមនុស្សមានកំណត់ អត់កំណត់ទាំងពីរហ្នឹងអត់កើតទេយើងនឹងយករឿងនេះទៅប្រាប់លោកស្រី ស្មានតែយើងភ្លើយើងមិនយំមាននេះទៅចិញ្ចឹមនឹងឯងទេយើងមិនដឹងថាថ្ងៃណាយើងបែកជាមួយនឹងឯងផងហើយណាមួយទៀតចរិតនឹងឯងក៏មិនណយដែរមិនដឹងថាក្បត់យើងឬក៏ស្មោះនឹងយើងផងរាល់ថ្ងៃហ្នឹង បងឯងនិយាយងើកុំគិតថាខ្ញុំមិនលឺតែខ្ញុំមិនដឹងថាបងនិយាយគេ អត់បានទេយករឿងនេះទៅប្រាប់លោកស្រីសិនឲ្យលោកស្រីមកចាក់ពីរអ្នកនេះទុកអញ្ចឹងអត់បានទេ អូយផ្ទះយើងនៅណានេះវែងផ្ទះហើយងាប់ហើយយើងដឹងតែតកែថាឲ្យយើងមិនគេអត់នេះអាការហ្នឹងនេះអាការហ្នឹងបានជួយប្រាប់ផ្លូវឥឡូវអត់នេះអាការហ្នឹងទៀតដើរតទៀតទេអញ្ចឹង អត់បានទេយូរកាន់តែយូរទៅប្រាប់លោកស្រីសិន ឡើងតាំងតឡើងតាឃើញអ្នកការអ្នកស្រីអត់ ខ្ញុំខ្ញុំខ្ញុំឃើញលោកស្រីនោះនៅពីរអ្នកនោះ អឺដៃមេស្រីហើយនឹងតែជ្រូតាអង្គុយចិត្តគ្នាទៀតគុំគិតថាគេយកលុយទាំងអស់ហ្នឹងណា នឹងហើយលោកស្រីលោកស្រីឯងពិតជាល្ងងខ្លាំងណាស់នោះពីរអ្នកនោះកំពុងលួចលុយនឹងមាសលោកស្រី អូយអ្នកស្រីនឹកស្មានដល់ទេអ្នកថាគាត់ទៅហ៊ានធ្វើអញ្ចឹង នៅនឹកស្មានដល់ទៀតណាមកតប៉ែហាចាប់រឿង អូមែនតានបក់លុយហើយពេលសៃកយឡើងទៀតយកស្លាញ់ខ្លាំងណាស់សៃកណា10តម្លឹងណាមិនធ្វើអញ្ចឹងហា អត់ខ្វល់ទាំងអស់ អត់បានទេអាគេមកដល់មុខអត់ខ្វល់ទៀតយកមាននឹងលុយញុកមាត់ឥឡូវហ្នឹង អូអត់ខ្វល់អូសលេងណាគេងងហ្នឹង អត់ខ្វល់ទេដែរតម្លឹងតាំងឆាតធ្វើផែនការយើង សិន ហើយដល់ឡាប់នឹងលុយឯងតោះយើងចាំតិចទៀតទៅចូលគុក អត់កើតទេយកលុយទៅទិញឯងញ៉ាំសិនតើបង អូយើងនៅទីណាហ្នឹងមិនក៏ជួបមកក្នុងនេះអូអត់បានទេរកប្រឡោះចេញសិន ឃើញឯងតម្លឹងតាំងអ្នកធ្វើអាក្រក់តែតែបានផលបែបហ្នឹងអញ្ចឹងតម្លឹងតាំងឯងត្រូវធ្វើមនុស្សល្អដូចអ្នកស្រីប្រាប់ចឹងអ្នកស្រីអំគួរណាទុកចិត្តមនុស្សខុសសោះឥឡូវហ្នឹងអ្នកស្រីធ្វើបានហើយដាក់ពួកហ្នឹងចូលនៅក្នុងហ្នឹងមែនតែនបានហើយតោះយើងទៅវិញតោះលោកស្រី